សុំអនុមោទនាអ្នកមកតាមសក្កិកវេតោអរហន្តោសម្មាសម្ពុទ្ធាសយមោអរហន្តោសម្មាសម្ពុទ្ធាសញ្ញមោតាសក្កិកវេតោអរហន្តោសម្មាសម្ពុទ្ធាសតិទាំងនោទាននាងមេត្តាបេតនាងញាតិនាងបេតានាងសព្ពតិយោហន្តោទុតិយំបេតតិយំបេតិទាំងនោទាននាងមេត្តាបេតនាងញាតិនាងបេតានាងសព្ពតិយោហន្តោសូមអនុមោទនាហើយចាំបាច់ទៀតទៀតដល់បងមកលើកចិត្តទៅសង្ឃបាន